ហ្នឹងហើយសួស្តីអស់គ្នាយើងអ្នកខ្លះដែលនៅជប៉ុនដែលចូលចិត្តទិញអីវ៉ាន់ផ្សេងផ្សេងតាមអ៊ីនធឺណិតតាមអីហ្នឹងណាអឺខ្ជិលទៅផ្ញើលុយផ្ញើអីនៅធនាគារអីចឹងយើងអត់មានពេលអីយើងអាចបង្កើតកម្មវិធីយើងចូលនៅក្នុងទូរស័ព្ទដែលយើងបានណាប៉ុន្តែបញ្ជាក់ដល់គ្នាត្រូវការលេខទូរស័ព្ទអញ្ចឹងណាហ្នឹងហើយបើសិនបើអ្នកនរគ្នាអត់មានលេខទូរស័ព្ទទេគឺអត់អាចបង្កើតបានណាអញ្ចឹងត្រូវមានលេខទូរស័ព្ទដល់គ្នាអញ្ចឹងដំបូងអ្នកគ្នាចូលទៅក្នុង App Store សិនទៅដើម្បីទាញកម្មវិធី2ដើម្បីយើងយកមកបង្កើតក្នុងទូរស័ព្ទដៃណាហើយអញ្ចឹងយើងចូលទៅ down កម្មវិធី2នឹងទាំងអស់គ្នាទៅណាដល់វាយតាមខ្ញុំមកយើងចូលមកអញ្ចឹងណាអញ្ចឹងនេះខាងក្រោមនេះដែលខ្ញុំចុចបង្ហាញនេះទាំងអស់គ្នាចុចទៅហើយនេះអឺខាងក្រោមនេះបាទអ្នកគ្នាចុច down វាម្ដងទៀតដើម្បី down កម្មវិធីមួយទៀតណាអ្នកគ្នាហ្នឹងហើយហើយអ្នកគ្នា scroll ទៅលើតិចទៅអញ្ចឹងអ្នកគ្នានេះនឹងឃើញកម្មវិធីមួយនេះនៅខាងក្រោមនេះអ្នកគ្នា download វាដែរមកអញ្ចឹងបន្ទាប់ពីយើង down កម្មវិធីនឹងទាំងពីរនឹងបានហើយអ្នកគ្នាចូលមកកម្មវិធីទី1យើងបង្កើតទី1សិនណាអញ្ចឹងបន្ទាប់ពីចុចចូលមកអ្នកគ្នាទាញវាទៅខាងឆ្វេងអស់ទៅហើយចុច OK ហ្នឹងហើយចុច OK មកបន្ទាប់ចុច allow ហើយអ្នកគ្នាទាញទៅលើណាអូសទៅលើទៅលើអស់ដល់ក្រោមគេបងអស់ណាហ្នឹងហើយចឹងចាំតិចនេះអ្នកគ្នាចុចស្រើមកហើយកន្លែងនេះយើងចុចស្រើទៀតណាពេលយើងទាញទៅលើណាហើយមកដល់កន្លែងនេះអ្នកគ្នាវាយលេខកាតរបស់យើងណាកាតដែលមានចំនួន5ខ្ទង់ក្បាលខាងលើនេះដូចខ្ញុំបង្ហាញនេះអ្នកគ្នាវាយមកហ្នឹងហើយវាយគ្រប់ចំនួនមកវាលោតទៅមុខហើយយើងចុចបន្តទៅចុចតល្អទៅណាហ្នឹងហើយអញ្ចឹងពេលដែលយើងចុចអស់ហើយវាគ្រាស Q ឲ្យយើងចុចបង្ក្រោមទៀតនេះកន្លែងនេះយើងដាក់ឈ្មោះយើងជាកតាកាណាឈ្មោះរបស់យើងណាហ្នឹងហើយយើងវាយបញ្ចូលទៅអញ្ចឹងបន្ទាប់ពីយើងវាយឈ្មោះរបស់យើងហើយខាងក្រោមនេះយើងដាក់ថ្ងៃខែនិងឆ្នាំកំណើតរបស់យើងណាអញ្ចឹងបន្ទាប់ពីយើងវាយហើយយើងវាយស្ហ្គេមកហើយយើងចុចទី2នេះមកអញ្ចឹងដល់កន្លែងនេះអ្នកគ្នាចុចពាក្យសម្ងាត់ដែលយើងដកលុយណារបស់យើងហើយចុចបញ្ជូនមកដល់កន្លែងនេះអ្នកគ្នាចុចលេខសម្ងាត់ដែលខាងក្រុមហ៊ុនផ្ញើមកឲ្យលេខទូរស័ព្ទយើងហើយចុចបញ្ជូនមកចាំដល់កន្លែងនេះអ្នកគ្នាចុចលេខសម្ងាត់ដែលអ្នកគ្នាដកលុយណាអញ្ចឹងកម្មវិធីទី1ដែលយើងបានបង្កើតយើងបានរួចរាល់ហើយប៉ុណ្ណឹងហើយហើយយើងនឹងចូលទៅបង្កើតកម្មវិធីមួយទៀតដែលខ្ញុំបានប្រាប់អ្នកគ្នាពីដំបូងថា download ទាំងពីរណាអញ្ចឹងយើងចូលមកបង្កើតក្នុងកម្មវិធីនេះទី2នេះមកហ្នឹងចុចចូលទៅហើយយើងទាញវាឲ្យអស់ទៅអញ្ចឹងបន្ទាប់អ្នកគ្នាទាញអស់ហើយអ្នកគ្នាចុចបញ្ជូនមកហើយចុចនេះកឡោនខាងលើនេះតែខ្ញុំដាក់ញ៉ាប្រូចណាចុចចូលទៅចូលដល់កន្លែងនេះដូចរបៀបបង្កើតទី1ដែរយើងដាក់លេខកាតរបស់យើងដែរយើងចុចឲ្យអស់ទៅអញ្ចឹងក្រុមនេះយើងដាក់ឈ្មោះដែរដូចសាមុនចឹងឈ្មោះរបស់យើងអញ្ចឹងបន្ទាប់ពីយើងវាយឈ្មោះរបស់យើងរួចហើយខាងក្រោមនេះដូចសមុនដែរយើងដាក់ថ្ងៃខែឆ្នាំកំណត់របស់យើងមកឲ្យត្រូវនឹងកាតរបស់យើងអញ្ចឹងបន្ទាប់មកបញ្ជូនមកអញ្ចឹងមកដល់កន្លែងនេះវានឹងឲ្យចាំតិចដល់គ្នាចុចពាក្យសម្ងាត់ដែលយើងដកលុយណាហើយបញ្ជូនទៅចុចបញ្ជូនទៀតហើយចុចស្រើហើយចុចស្រើទៀតអញ្ចឹងកន្លែងនេះនៅចុចកន្លងទី3នេះដែលខ្ញុំបានដាក់នេះខាងក្រោមអញ្ចឹងកន្លែងនេះ កន្លែងនេះគេឲ្យយើងវាយនេះអាការស្នាក់នៅរបស់យើងនៅជួរខាងលើដូចដែលខ្ញុំបានបង្ហាញហ្នឹងអ្នកគ្នាមើលក្នុងការអ្នកគ្នាទៅអញ្ចឹងដំបូងអ្នកគ្នាវាយអក្សរធំមកពីរមកហើយបន្ទាប់ជូតបញ្ជូននិចមកហើយអញ្ចឹងបន្ទាប់ពីអ្នកគ្នាចុចនិចហើយអ្នកគ្នាចុចលេខដែលបន្ទាប់ពីអក្សរធំដែលមានប្រមាណខ្ទង់ណាយើងចុចបញ្ជូនទាំងអស់មកលេខដែលមានប្រមាណហ្នឹងអញ្ចឹងអ្នកគ្នាចុចលេខហ្នឹងហើយដែលមានកតុយខាងក្រោយហ្នឹងវាមានលេខអក្សរធំមួយទៀតជាភាសាអង់គ្លេសណាអ្នកគ្នាចុចដូចគ្នាមកចុចបំពេញអស់ហើយនេះបន្ទាប់មកយើងចុចបញ្ជូនមកអញ្ចឹងមកដល់កន្លែងនេះអ្នកគ្នាគេឲ្យថតកាតកាតស្នាក់នៅរបស់យើងអ្នកគ្នាដាក់នៅក្រោមទីទៀបយើងយកទូរស័ព្ទដែលយើងបង្កើតហ្នឹងដាក់ឲ្យចំពីលើកាតដែលយើងស្នាក់នៅនៅខាងមុខណាបន្ទាប់មក OK មកយើងគឺឲ្យយើងនឹងថតខាងក្រោយអ្នកគ្នាដាក់ថតខាងក្រោយមកគឺ OK នេះដូចខ្ញុំចុចហ្នឹងដាក់ឲ្យចំវាអញ្ចឹងមកខាងក្រោយកាតស្នាក់នៅរបស់យើងណាអញ្ចឹង OK បាទ OK ហើយចាំមកដល់កន្លែងនេះគឺឲ្យយើងថតមុខណាអ្នកឲ្យថតមុខព្យាយាមដាក់ឲ្យចិត្តតិចទៅហ្នឹងហើយថតមុខប្រហែលខ្ទង់មកស្ទូដែរនេះអញ្ចឹងបានហើយបន្ទាប់មកនេះចុចបញ្ជូនទៀតមកចុច OK ចាប់ដល់កន្លែងនេះអ្នកគ្នាត្រូវការបញ្ចូលលេខកូដដែលគេផ្ញើមកឲ្យយើងចុចចូលមកមាន5ខ្ទង់ហ្នឹងលេខទូរស័ព្ទរបស់យើងហើយចុចបញ្ជូនទៀតមកបន្ទាប់មកយើងចុចបញ្ជូនទៀតអញ្ចឹងកន្លែងនេះគឺឲ្យយើង scan មុខហ្នឹងហើយចុចខាងលើនេះមកដូចខ្ញុំបានបង្ហាញ scan មុខយើងណាអញ្ចឹងបន្ទាប់ពីចុច scan មុខហើយយើងចុចនេះគឺណាហើយចុចបញ្ជូនខាងក្រោមនេះទៀតមកបន្ទាប់មកចុចសរឹហើយដាក់លេខកូដសម្ងាត់ដែលយើងដកលុយចុចបញ្ជូនទៀតមកអញ្ចឹងប៉ុណ្ណេះយើងបង្កើតបានរួចរាល់ណាអ្នកគ្នាហើយរបៀបផ្ញើលុយក្នុងប្រើកម្មវិធីនេះចាំខ្ញុំធ្វើបង្ហាញអ្នកគ្នានៅពេលវីដេអូក្រោយហើយបើសិនជាការបង្ហាញនេះវាលឿនបន្តិចក៏សូមអធ្យាស្រ័យដល់អ្នកគ្នាដោយសារតែខ្ញុំព្រោះគិតថាចង់ឲ្យវីដេអូនោះវែងពេកចឹងអ្នកគ្នាហើយអរគុណអ្នកគ្នាសម្រាប់អឺការតាមដានវីដេអូនេះបើសិនជាគិតថាមានប្រយោជន៍សូមអ្នកគ្នាជួយ like comment និង share ដើម្បីផងអរគុណច្រើន bye bye. ជីវិតបងមានអូនតែម្នាក់ដែលបងឆ្លាក់ជាប់គ្មានថ្ងៃ។